ជាដំណឹងល្អមួយសម្រាប់ប្រជាជនថៃក៏ដូចជាអ្នករកស៊ីតូចធំនៅទីក្រុងបាងកកខណៈរដ្ឋាភិបាលប្រទេសនេះបានសម្រេចបើកក្រុងបាងកកឡើងវិញដើម្បីទទួលភ្ញៀវទេសចរអន្តរជាតិនៅថ្ងៃទី15ខែតុលាខាងមុខក្រោយពេលដែលប្រជាពលរដ្ឋរបស់ខ្លួនយ៉ាងហោចណាស់70%ត្រូវបានគេរំពឹងថានឹងទទួលបានវ៉ាក់សាំងការពារ នេះបយងតាមការចុះផ្សាយដោយសារព័ត៌មានCNA កាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2021ការសម្រេចចិត្តនេះបានកើតឡើងបន្ទាប់ពីការពិភាក្សារវាងរដ្ឋមន្ត្រីទេសចរនិងកីឡាលោកភីផេតរជាខិបប្រកានិងអភិបាលក្រុងបាងកកលោកអាស្វិនខ្វាងមួងកាលពីថ្ងៃពុធទី15ខែកញ្ញា លោកភីផេតបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាការសម្រេចចិត្តរួមគ្នារបស់យើងគឺយើងចង់អនុវត្តការចាក់វ៉ាក់សាំងនៅទូទាំងទីក្រុងបាងកកនៅគ្រប់ស្រុកដូច្នេះនៅពេលយើងបើកឡើងវិញវានឹងអនុវត្តចំពោះអ្នកនៅទីក្រុងបាងកកទាំងអស់យោងតាមរដ្ឋមន្ត្រីប្រជាជនជាង70%នៃទីក្រុងបាងកកបានទទួលវ៉ាក់សាំងការពារជំងឺកូវីដ-19ដូសទី1ប៉ុន្តែមានតែ33%ប៉ុណ្ណោះដែលបានចាក់វ៉ាក់សាំងទាំងពីរដូស លោកបានបន្ថែមថា31%ដែរនៅសល់នឹងត្រូវចាក់លើកទី2នៅដើមខែតុលាលោកភីផេតបានមានប្រសាសន៍ថាយើងមានទំនុកចិត្តថានៅថ្ងៃទី15ខែតុលាទីក្រុងបាងកកនឹងអាចបើកដំណើរការឡើងវិញចំពោះភ្ញៀវទេសចរអន្តរជាតិទោះយ៉ាងណាលោកមិនបានបញ្ជាក់ថាតើនឹងមានតម្រូវឲ្យដាក់នៅដោយដីឡែកសម្រាប់អ្នកដំណើរអន្តរជាតិនៅពេលដែលរដ្ឋាភិបាលបាងកកឡើងវិញគឺជាផ្នែកមួយនៃគំនិតផ្តួចផ្តើមរបស់ រដ្ឋាភិបាលក្នុងការជំរុញសេដ្ឋកិច្ចដែលពឹងផ្អែកខ្លាំងលើវិស័យទេសចរអន្តរជាតិ អរិយាពេជាងមួយឆ្នាំមកហើយដែលវិស័យទេសចរបានរងផលប៉ះពាល់ពីជំងឺរាតត្បាត COVID-19 ហើយការមកដល់នៃភ្ញៀវអន្តរជាតិត្រូវបានផ្អាកនៅខែមិថុនានាយរដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានប្រកាសថាប្រទេសថៃនឹងបើកព្រំដែនរបស់ខ្លួនឡើងវិញសម្រាប់អ្នកដំណើរអន្តរជាតិក្នុងរយៈពេល120ថ្ងៃលោកក៏បានអំពាវនាវដល់គោដៅទេសចរសំខាន់ៗត្រូវបើកឡើងវិញឱ្យបានឆាប់ប្រសិនបើពួកគេត្រៀមខ្លួនរួចហើយដោយបន្ថែមថាអ្នកដំណើរដែលបានចាក់វ៉ាក់សាំងការពារ ជំងឺកូវីដ-19រួចហើយគួរតែត្រូវបានលើកលែងក្នុងការធ្វើចត្តាឡីសាកាលពីថ្ងៃទី1ខែកក្កដាកោះរមណីយដ្ឋានភូកេតបានបើកដំណើរការសម្រាប់ភ្ញៀវទេសចរអន្តរជាតិឡើងវិញក្រោមគំរូទេសចរពិសោធន៍ហៅថាភូកេតសិនបុកអ្នកទេសចរមិនតម្រូវឲ្យមានការធ្វើចត្តាឡីសាកឡើយបើពួកគេបានចាក់វ៉ាក់សាំងកូវីដ-19នៅក្នុងប្រទេសរបស់ពួកគេយ៉ាងហោចណាស់14ថ្ងៃហើយធ្វើតេស្តអវិជ្ជមាននៅពេលមកដល់ ក្រៅពីទីក្រុងបាងកកនិងខេត្តមួយចំនួនទៀតក៏ក្រុងនឹងស្វាគមន៍ការវិលត្រឡប់នៃភ្ញៀវទេសចរអន្ត្រជាតិនៅខែក្រោយនេះដែរខេត្តឈុនបុរីខេត្តពេជ្របុរីខេត្តប្រាយ៉ប់ខីរីខាន់និងខេត្តឈៀងមៃត្រូវបានគេរំពឹងថានឹងបើកដំណើរការឡើងវិញនៅថ្ងៃទី1ខែតុលាផងដែរ